ការពិតគឺជាលោកក្មួយលេងហ៊ូណែប៉ហួសានទេលោកមេប៉ាខ្ញុំប៉ះពាល់ហើយឯងក៏មករកកំពីកំចាត់បីសាច់ដែរចាត់កោបងម៉ែម៉ែម៉ែរត់ទៅម៉ែឯងចេះណាប្រសិទ្ធថោកទាបយ៉ាងនេះចាប់បង្ហាញខ្លួនភ្លាមមកអ៊ីឈឹងហើយឯងកំចាត់សំណាក់ធានាហ្វូវយកំតិចគ្រួសារលីងចង្ណានសបកម្មច្រើនណាស់នៅមិនទាន់ភាគរលឹកខ្លួនទៀតឯងចេះណាសាច់ច្បងចូលមកចូលមកអានេះលីងចង្ណាននៅក្នុងដៃពួកយើងទេលីហ្វូសុងមុននឹងក្រោយយើងនឹងយកជីវិតឯងហើយទៅយើងហេហេណែណែណែខ្លាឃ្មុំជ្រូកព្រៃសត្វព្រៃទាំង4លើក្រោយយើងយកក្បាលជ្រូកហើយនឹងកញ្ញាំខ្លាឃ្មុំមកខ្លាញ់ស្រះហើយហេសាប៉ូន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 អើលោកប្អូនសិស្សប្អូនរបស់ឯងរំដោះលីភឹងជឿឆ្ពោះទៅកាន់ភ្នំភឹងសានបាត់ទៅហើយហ៎អរគុណលោកព្រឹទ្ធាចារ្យប៉ុន្តែយើងនិយាយគ្នាហើយណាលើកមុនខ្ញុំជួយលោកម្ដងលើកនេះលោកជួយខ្ញុំម្ដងពេលនេះពួកយើងគឺត្រូវរួចគ្នាហើយគ្មានជំពាក់អ្នកណាទៀតទេតែខ្ញុំនៅតែនិយាយពីរបស់លោកគ្រូខ្ញុំមនុស្សក្រមេឃនេះគឺមានគំនុំជាមួយនឹងបាក់បិសាចធំដូចជាមហាសមុទ្របណ្ដាជ្រកក្រមេឃតែមួយទេជួបមនុស្សបាក់បិសាចត្រូវយកដើមស្វាគមន៍មែនទេហ៎បើចាំគឺល្អហើយថ្ងៃក្រោយខ្ញុំមិនដែលស្គាល់ព្រឹទ្ធាចារ្យព្រឹទ្ធាចារ្យក៏មិនដែលស្គាល់ខ្ញុំដែរមែនទេអឺអញ្ចឹងមិនចាំបាច់យកដើមស្វាគមន៍ទៀតទេអីហ៎សិងគូឆាប់រត់ភ្លាមទៅព្រឹទ្ធាចារ្យព្រឹទ្ធាចារ្យចេះតែហៅសង្គូតើគេជាអ្នកណាទេពិតជាគួរខ្លាចយ៉ាងនេះសង្គូគឺជាមនុស្សដែលមានគុណបុណ្យដល់បៈរបស់យើងដើម្បីសងគុណូបការៈរបស់សង្គូយើងសុខចិត្តស្ដាប់បញ្ជារបស់នាងហើយស្លាប់ក៏ដើម្បីនាងដែរណារស់ដើម្បីនាងស្លាប់ដើម្បីនាងគឺជារឿងរបស់លោកព្រឹទ្ធាចារ្យមានតែតោឲ្យខ្ញុំទៅហើយសង្គូទទួលបញ្ជាពីលោកមេបៈតុងហ្វាំងពូបៃណាជីវិតដូចជាខ្សែបោះណាហើយពេលនេះអើយយើងមានរឿងចង់ឲ្យលោកប្អូនជួយយើងណាពួកយើងនិយាយគ្នាមុនណាយើងមួយសុចរិតមួយទុច្ចរិតខ្ញុំនិងព្រឹទ្ធាចារ្យគឺមានតែយកដាននិយាយគ្នាចង់ឲ្យឯងទៅរកមនុស្សម្នាក់នៅក្នុងប៉ះសុចរិតក៏មិនបានដែរអីមនុស្សក្រុមប៉ះសុចរិតដែរតើអ្នកណាទៅឆាប់រត់ទៅទៅលោកប្អូនទៅយ៉ាឲ្យសូមលោកប្អូនជួយយកពិនសៀវវៃនេះយកទៅភ្នំភឹងសានផងហើយយកវាប្រគល់ទៅឲ្យលីឆឹងវងដែលជាលោកម្ចាស់លីដែលបាក់ភឹងសាននោះទៅយកទៅលោកចង់និយាយពីលីឆឹងហ្វងដែលជាលៀងដៃក្នុងចានមានលេខចាំពីពិភពគុណនោះហ៎ត្រូវហើយឈីយ៉ាសូមគោរពសង្គូលោកព្រឹទ្ធាចារ្យឈីមកជូនគម្ពីរភ្លេងមែនទេត្រូវហើយខ្ញុំនៅជំពាក់ភ្លេងពិនមួយបត់មិនទាន់បានបង្ហាត់ឲ្យសង្គូបើដឹងល្អហើយខ្ញុំមិនបានលឺអ្វីទាំងអស់ខ្ញុំមិនបានលឺអ្វីទាំងអស់មិនបានលឺប្រសើរហើយតែថ្ងៃក្រោយយើងមិនចង់ជួបពួកឯងទៀតទេអរគុណសង្គូការពេលពួកយើងស្លាប់ហើយក៏ពួកយើងមិនអាចភ្លេចគុណសង្គូបានដែរអរគុណសង្គូព្រឹទ្ធាចារ្យឈី ថ្ងៃក្រោយខ្ញុំក៏មិនចង់ជួបលោកទៀតដែរខ្ញុំទៅតែផ្លូវស្លាប់គ្មានផ្លូវជ្រើសរើសទេហេមនុស្សស្រីដូចជានេះខុសខើពេកហើយសង្គមព្រោះតែជួយខ្ញុំទើបដាក់ទោសពួកគេទាំងពីរអ្នកនឹងណាគេគេលីឆឹងហ្វុងមែនទេអូមិនមែនទេមិនមែនទេជាអ្នកដំណើរធម្មតាទេខ្ញុំលីហូឆុងនៅប៉ាហូសានមនុស្សនៅក្នុងប៉ាសុចរិតតាំងខ្លួនជាមនុស្សល្អមានចិត្តពុតត្បត់គ្រាន់តែលីឆឹងហ្វុងម្នាក់ក៏ធ្វើឲ្យលោកអាប់អោនគេឈ្មោះជីវិតក៏រក្សាមង្គលលោកមេប៉ាចេញបញ្ជាឈើខ្មៅឲ្យលោកសម្លាប់ខ្លួនឯងដើម្បីកែប្រែវិន័យក្នុងប៉ាខ្ញុំមិនគេប្រឆាំងនឹងបញ្ជារបស់លោកមេប៉ាទេតែគ្រាន់តែខ្ញុំចង់ឲ្យខ្ញុំនឹងបានជួបជាមួយលោកប្អូនលីវជាលើកចុងក្រោយសូម្បីជីវិតខ្លួនឯងរក្សាមិនបាននៅចង់ជួបគេទៀតទេលោកប្អូនលីវចូលចិត្តដេញពិនរីឯខ្ញុំចូលចិត្តផ្លុំខ្លុយពួកយើងទាំងពីរអ្នករាប់អាននឹងគ្នាណាស់ក៏ព្រោះតែពិនហើយនឹងខ្លុយពួកយើងបានតែងជាទំនុកភ្លេងតែទំនុកភ្លេងនោះនៅខ្វះមួយឃ្លាទៀតយើងត្រូវការកែទំនុកភ្លេងឡើងវិញឲ្យវារួចរាល់សូមសង្គូឲ្យពួកយើងបំពេញបំណងប្រាថ្នាដ៏ធំបំផុតនៅក្នុងជីវិតរបស់ពួកយើងផងទៅដល់ពេលនោះជាយ៉ាងនឹងសុខចិត្តស្លាប់គឺព្រោះតែកែបတ်ភ្លេងនិងទំនុកនោះមែនទេលោកព្រះសច្ចាអ្វីត្បិតតែខ្ញុំមិនចេះពីតន្ត្រីតែខ្ញុំជឿថាប្រកាសជាទំនុកភ្លេងដែលព្រោះជាងគេនៅលើលោកនេះពេលតែនិពន្ធរួចខ្ញុំស្ដាប់ដំបូងគេតែល្អទេល្អម៉ាត់ណាគឺម៉ាត់នឹងម៉ាត់ណាគឺម៉ាត់នឹងណាមិនបានយើងត្រូវតែជាអ្នកស្ដាប់មុនគេហើយត្រូវរៀនដំបូងគេទៀតសង្គមខ្ញុំមិនអាចចិញ្ចូលដំណាក់របស់លោកប្អូនលីវបានទេបើលោកប្អូនលីវឃើញពិនដូចជាបានឃើញមនុស្សអញ្ចឹងដែរសូមរំខានដល់លោកប្អូនខាងនេះយកពិនទៅជួបលោកលីវចឹងហ្វុងឲ្យមកជួបនៅខាងក្រៅល្អណាស់ពេលជួបមុខរួចលោកត្រូវបញ្ចប់ជីវិតខ្លួនឯងខ្ញុំអរគុណសង្គមហើយជាយ៉ាសង្ឃឹមលើលោកប្អូនហើយកុំចឹងអីខ្ញុំមកយកទៅដល់ប៉ុន្តែពួកយើងនិយាយគ្នាដឹងច្បាស់លាស់ណាខ្ញុំទៅលើកនេះគឺគ្រាន់តែយកពិនទៅជូនប៉ុណ្ណោះគឺគ្មានតាក់ទងនឹងបកបិសេធរបស់ព្រឹទ្ធាចារ្យទេឯងហ៊ានប្រមាថដល់បកសូរិយាចន្ទ្រាផងព្រឹទ្ធាចារ្យជីខ្ញុំក៏មិនចង់ឃើញគេទៀតដែរសង្គមសូមលើកលែងទោសឲ្យគេកុំសម្លាប់គេអីលើកលែងទោសឲ្យគេផងទៅខ្ញុំសុំបព្រឹទ្ធាចារ្យ សិច្បងខ្ញុំគ្មានបានការទុកឲ្យលីភឹងជីរត់រួចបានយិនជីបើតាមវិន័យរបស់ប៉ាយើងធ្វើខុសហើយត្រូវតែបញ្ចប់ជីវិតខ្លួនឯងលោកគ្រូបានរៀបចំរឿងនេះ10ឆ្នាំមកហើយតែរឿងឆ្លោះស្រួយថ្ងៃនេះអាចទុកផលវិបាកទៅថ្ងៃក្រោយរបស់ប៉ាយើងលោកគ្រូលើកលែងទោសដល់ខ្ញុំបើខ្ញុំមិនចាប់លីភឹងជីបានទេខ្ញុំមិនវិលទៅជួបលោកគ្រូវិញនោះទេល្អ លោកគ្រូរងចាំទទួលដំណឹងល្អពីឯងនៅឯកន្លែងប្រជុំអ្នកពិភពគុណនៅឯហាន់សានថយចេញទៅចូលមកណាថយចេញថយចេញពីកាត់យើងចាក់ណាបើនៅតែផ្ដេសណាស់យើងនឹងចាក់ហើយចូលមកចូលមក អត់ជាលេងអត់ជាច្រឡំមែនមិនជាមិនជាសម្រាប់យើងទេមែនមិនដាច់ចិត្តទេមែនទេកំរត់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 ទៅណាឈប់សិនណាបេជប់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 ចោលរត់ទៅណារត់មិនរួចទេរត់មិនរួចទេអូចាំមកបើចាំមកយើងយកដែរ អូអូ ចាំមកចាំ រត់ទៅណារួចអូអូចាប់ជាប់ហើយចាប់បានហើយចាប់បានហើយចាប់បានហើយអេអាយ៉ា ចាំមកចាំមកចាំមក អូកុំចេញទៅចាំទៅសំសំ ចេញចេញថយចេញថយចេញកុំចាំមក អេ កុំចាំមកសោះកុំចាំមកកុំចាំមកសោះនេះ អូហូដូនជីតូចចាំតិចទៀតយើងដេកជាមួយគ្នាណោះមែនទេ កុំចាំមក ស្គៀបដល់ស្គៀបដល់ស្គៀបដល់ស្គៀបទៅអឺយើងមកសម្រាប់ទេយើងនិយាយហើយគឺគ្រាន់តែដេកតាន់តិចតែបណ្ដោតតាដូនជីតូដូនជីតូប្រូតាមស្រួលទៅអឺនេះណាថយជាឆ្ងាយទៅក៏ធ្វើយើងខឹងឲ្យសោះបើសិនយើងខឹងឯងត្រូវអស់ជីវិតហើយវើយដូនជីតូ តារាថ្លើមធំជាមករំខានយើងផងចាញ់ភ្លាមអឺរបាយជាដល់ណាថ្លើមពីមីងមែនវ៉ៃឆាប់ចាញ់ភ្លាមយើងរកឯងឃើញហើយឯងដឹងថាយើងជានរណាទេយើងគឺអ្នកក្លាហានពីនេះចោធានពួកគង់ណាឯងដឹងដែរទេហ៎ហើយយ៉ាងម៉េចឯងភ័យខ្លាចហើយមែនទេបាយគ្រាន់មកឆាប់ចេញភ្លាមមកឯងដឹងថារំខាននឹងរឿងល្អរបស់យើងដែរទេហ៎បាយគ្រាន់មកឆាប់ចេញភ្លាមមកចេញឲ្យឆាប់ឡើងបងអើយអូយ៉ាងម៉េចហ៎ឯងមិនចេញមកទេមែនទេឯងមិនហ៊ានមិនហ៊ានចេញមកទេមែនទេ